្នោតមហាសំណាងទឹកច្រើនឈ្នះច្រើនយើងប្រជុំជាមួយបុគ្គលិកកន្លះម៉ោងម៉ោង9ប្រជុំជាមួយលោករ៉ូណាល់ដូរឿងថតស្ពតផលិតផលរបស់យើងហើយនៅម៉ោង1ទៅ birthday មិត្តរួមថ្នាក់កានូវិញបឋមសិក្សាជាមួយគ្នានៅម៉ោង4ចូលរួមបុណ្យសង្ឃទានបងចដូនមួយជាមួយប៉ាលោកស្រីបុណ្យសង្ឃទានហ្នឹងតើឯងទៅជំនួសខ្ញុំហ៎ប៉ាលោកស្រីកែកម្មវិធីបាយបាយទៅខ្លួនឯងដល់បុណ្យសង្ឃទានឲ្យឯងទៅជំនួសអស់ហើយអ្ហ៎បាទនៅមានទៀតលោកស្រីនៅមានកម្មវិធីសម្ពោធហាងលេហាណាមួយទៀតហ្នឹងហើយហ្នឹងហើយលោកបារាចត្រីឆាជាទីដូរការណាត់ទៅថ្ងៃស្អែកវិញលោកស្រីបារាត្រីឆាជាទីពីណាទេបាទលោកស្រីគាត់ប្រាប់ថាមកពីក្រុមហ៊ុនអរហនសុចអរហនសុចឲ្យគេយករបស់ហ្មងឲ្យគេយកទៅគាត់ណាលោកស្រីប្រធានហ្នឹងហើយហ្នឹងហើយមកចេះមូលខំកដោថ្ងៃ8មីនារួចហើយលោកស្រីប្រធានកដោថ្ងៃ8មីនារៀបចំដោយអង្គការចូលឆ្នាំចិនអញ្ចឹងតែច្រើនជាងមុនមាន100,000 300,000និង600,000អញ្ចឹងកដោថ្ងៃ8មីនាមាន100,000 300,000និង600,000នេះឡាញ7ថ្ងៃលោកជាងមុនអូល្អតាអូលោកស្រីធានដល់ម៉ោងចូលប្រជុំហើយ
បាទសូមស្វាគមន៍មកកាន់កម្មវិធីប្រជុំនៅក្នុងព្រឹកនេះជាដំបូងសូមគោរពលោកស្រីវិធានហើយនឹងអង្គប្រជុំទាំងមូលបាទអញ្ចឹងសូមអ្នកទាំងអស់គ្នាជួយរៀបការពីការងាររៀងខ្លួនអឺយើងមានពេលតែ30នាទីទេអញ្ចឹងសូមចាប់ដើមពីលោក IT មុនបាទសូមអរគុណជាដំបូងសូមគោរពលោកស្រីវិធាន That mean Ivan ខ្ញុំបាន call កំងគេរួចហើយលោកស្រីវិធានThat mean ឥឡូវនៅសល់5ថ្ងៃទៀតអីវ៉ាន់គឺបានមកដល់ហើយ That mean ពេលមកដល់ភ្លាមគាត់នឹង call ប្រាប់យើងភ្លាម That mean ខ្ញុំគិតថាពួកគេឲ្យហ៊ានកុហកយើងទេលោកស្រីវិធាន That mean ថ្ងៃនេះខ្ញុំនឹង call follow up គេម្ដងទៀតលោកស្រីវិធានអេសុបសុបសុបលោក That mean ចាប់បងម៉ងហើយឥឡូវគឺទុកឲ្យលោកប្រុសនិយាយពីការងារគាត់វិញម្ដង Thank you លោក That meanបាទគ្រប់លោកស្រីធានអដែងនៃការងារលោកស្រីធានតើឲ្យខ្ញុំធ្វើរួចហើយអដែងនៃឥឡូវខ្ញុំកំពុងតែធ្វើតាមផ្លេនរបស់លោកស្រីអដែងនៃឥឡូវខ្ញុំសម្រេចតាមផ្លេន 100% របស់លោកស្រីធានហើយបាទល្អណាស់លោកអដែងថាចាំលោកស្រីធានផ្លេនខ្ញុំថ្ងៃនេះគឺត្រូវទៅលក់ចាំដើម្បីទៅលក់បានផ្លេនខ្ញុំគឺត្រូវទៅយកអីវ៉ាន់ចាំដើម្បីយកអីវ៉ាន់បានផ្លេនខ្ញុំគឺត្រូវយកម៉ូតូហើយដើម្បីយកម៉ូតូបានផ្លែនខ្ញុំគឺត្រូវយកសោដើម្បីយកម៉ូតូតាមផ្លែនខ្ញុំសរុបមកថ្ងៃហ្នឹងគឺថាលោកដេស្មីតបានកំងឲ្យបានជិតមកដល់ហើយគឺថាលោកអដែងណែក៏បានសម្រេចផ្លែន 100% ដែរគឺថាកញ្ញាផ្លែនខ្ញុំក៏សម្រេចយកឲ្យបានទៅលោកផងដែរបាទលោកស្រីវិធានគឺថាការប្រជុំដល់មកបញ្ចប់ហើយគឺថាលោកស្រីវិធានត្រូវទទួលលោករ៉ូណាល់ដូពីរឿង Top Sport គឺថាបាទខ្ញុំមិនតើឡើយទេគឺថាអត់តន់ទេគឺថាការប្រជុំបាត់ត្រឹមហ្នឹងគូតចតអ្នកទាំងអស់គ្នាតែសុំតោយឺតមួយម៉ោងកន្លះទៅហើយយូស្មាយឯងនិយាយសោះតែអូនអត់អីទេចាំនៅបន្ទប់ប្រជុំសិនណាចាំខ្ញុំទៅជម្រាបលោកស្រីទៀតអឺសុំតោដោយសារបន្ទប់ប្រជុំនឹងបន្ទប់ទូតភីរបស់អោយតែអីនៅមានបន្ទប់ VIP មួយទៀតលោកអាចចាំមិនសិនបានអីចឹងណាមកទៅ VIP ណាទៅ VIP អើនេះទៅ VIP របស់គេមែនមិនបាទវាយ៉ាងណាទីដោយសារបន្ទប់ដាក់អីវ៉ាន់
ឥឡូវពួកយើងកំពុងកែវាទៅជាទុក VIP យើងបានតឡើងឈ្មោះហើយតែអត់បានជាចង់ឥវ៉ាន់ហើយគេបានដល់បន្ទប់ប្រជុំយ៉ាងចេញហើយគាត់ចាំហើយណាខ្ញុំបានឲ្យគាត់ទៅចាំនៅបន្ទប់ VIP ISO អឺបន្ទប់នោះជាងទៅទៅរុះរើវិញណាបាទស្រីតម្លើងផ្លាកឈ្មោះរួចរាល់តែមិនអីបន្ទប់ប្រជុំតែម្ដងទៀតភាជាងចឹងតើអីគាត់នេះផ្លេផ្លេសិនណាខ្ញុំរវល់ឆាយតបវៃវើភីណាព្រឹកមកផ្លេបងមានទឹកញ៉ាំអត់ទឹកមានតែវាអស់បាត់ហើយសន្តោះបន្ទប់តែអីវ៉ាន់វាមានសត្វតិចតួចចឹងមានតិចតួចទេលក្ខណៈភូមិឃុំមូហ្មងខ្ញុំមានផលផលិតស្រើងផលលោកស្រីចង់បានតែខ្ញុំមានដែរវ៉ាវសូរីអ្នកទាំងពីរសូមជួយប្រែងឆ្លេះដល់ខ្ញុំបន្តិចបានចាស់លោកស្រីតកែខ្ញុំនៅតបរទេសទេគាត់មិនសូវចេះខ្មែរទេចាំខ្ញុំជួយពយល់លោកស្រីបន្ថែមអត់ត្រូវចេះខ្មែរអីនិយាយឡើងវល់ហើយនៅបកែកខាងខ្ញុំមានបងមួយចង់លក់ឲ្យលោកស្រីលោកស្រីចង់បានតោប្រមូលសិនទេហើយបឹងនឹងយកទៅធ្វើប្រម៉ូសិនអីកើតមិនក៏ថាមិនបានបឹងនឹងមើលទៅថាធម្មតាទេតែខាងក្នុងមិនមានធម្មតាទេលោកស្រីអូបឹងនឹងមានវិញ្ញាណណាចឹងមានហើយលោកស្រីនៅក្នុងបឹងមានសត្វជាច្រើនដូចជាខ្ចៅលៀសចងពឹសក្តាមកង្កែបនិងត្រីជាច្រើនប្រភេទរាប់លានក្បាលទៀតហ៎ហើយមានទៀតលោកស្រីបើនិយាយពីបន្លែវិញមានច្រើនណាស់មានដូចជាលក្ខនឹងឡាក់ចុះពាក់ព័ន្ធអីប្រមូលសិនខ្ញុំហេតុអីថាមិនពាក់ព័ន្ធលោកស្រីគិតមើលមើលយកទៅប្រមូលសិនអីក៏បានដែរចុះតម្លៃវិញនោះមិនដែរតម្លៃថោកណាស់លោកស្រី
លោកស្រីបង 99% មុនសល់ប្រមាណបង់លោកបានដែរខាងខ្ញុំជាមនុស្សចិត្តលាយ50,000 ដុល្លារវ៉ាវវ៉ាវខ្លាយកប់លូអត់អីលោកស្រីចាំខ្ញុំញៀវលកិច្ចមើលសិនអភិរក្សាគ្នាហើយខ្ញុំផ្ដល់ដំណឹងឲ្យលោកស្រីវិញចាខ្ញុំនឹងចាំនឹងស្ដាប់ដំណឹងល្អពីលោកស្រីនេះនាមបានរបស់ផ្កាយខ្ញុំតើចង់ផ្លិចបើសិនជាមានគេផ្ញើ email អីជួយ reply ទៅគេវិញផងណាខ្ញុំទឹកក្រោមទៅយកបានសិនបាទបងអូតើខ្ញុំតែមួយគាត់ចឹងតើឯងជួយមើលឯកសារនេះផ្លិចចុចមកខ្ញុំຕົកលើតុនោះផងណាបាទបងតើយ៉ាងបងហើយទឹកចុចខាងណាជិះដាក់ទៅឲ្យបងហើយបាក់ទៀមណាខ្ញុំຕົកចុចអីឡូវមិនបញ្ញាអូគូទៀតចាំជួយលើកទូរស័ព្ទបងផងអឺខ្ញុំខំមកអីខាងណាព្រលើកអត់អត់ទូរស័ព្ទសំខាន់គឺអត់អត់អត់លើកបានទេអូខេបងណាស់យើងអត់មានពេលទៅបងសំណាញ់ឲ្យត្រីទៅធ្វើហូបទេហើយខ្ញុំគិតថាប្រម៉ូសិនហ្នឹងវាវាល្អសម្រាប់ដល់ការហ្នឹងស្រីចុះប្រម៉ូសិនហ្នឹងចង់ទុកពេលណាតាមរបស់ខ្ញុំឥឡូវយើងយកកដោ100,000 300,000និង600,000ដែលឡាញ7ថ្ងៃវិញល្អជាងទាំងភ្នាក់ងារចាស់និងថ្មីបានដូនដូចគ្នាឆ្នោតមហាសំណាងទឹកច្រើនឈ្នះច្រើន